80ដុល្លារដីយើងដីស្អុយបើថាចប់ពុកចប់ជាបរិបទទៅ បាទបាទ ហើយគេថាក្នុងកណ្ដាលហ្នឹងគេថាបើស្នាយយើងមិនមិនឯកភាពលក់ទេយើងលក់ឲ្យគេហើយយើងទទួលកំប៉ុសមុខច្បាប់ ហេតុអីគួរគាត់ដោះដូរមិនមានអង្គមេទិញដល់ប្រជាពលរដ្ឋឲ្យដឹង បាទបាទបាទ គាត់ធ្វើអីអត់ដឹងហ្មង ជាពលរដ្ឋរស់នៅក្នុងភូមិអាកាកោះសង្កាត់ព្រៃសរខណ្ឌនកោរាជធានីភ្នំពេញកើតទុកមិនសុខចិត្តរឿងលោកមេភូមិក៏ដូចជាគណៈកម្មការភូមិបាទបានលក់ដីសហគមន៍ដីរួមរបស់រដ្ឋទៅឲ្យបុគ្គលផ្សេងយើងក៏បានបញ្ជាក់ផងដែរថាអឺដីខាងលើនេះបាទគាត់បានអាស្រ័យផលក៏ដូចគេចែកឲ្យជាច្រើនឆ្នាំមកហើយប៉ុន្តែគាត់អត់សប្បាយចិត្តในការលក់ដូរប្រិមិត្តយើងចង់ជួបគាត់ជាក់ស្ដែងជំរាបសួរអ្នកមីងមានឈ្មោះអី សេងសវេត សេងសវេកអាយុប៉ុន្មាន អឺអាយុនងតាញៀនបានខ្ញុំ66ឯង បាទបាទឈ្មោះអឺសេងសវេក នៅ25ឆ្នាំ រស់នៅ25ឆ្នាំហើយ ចា នៅភូមិឃុំអីនឹងដែរល្មីង ភូមិទួលកាកោសង្កាត់ព្រៃសររាជធានីភ្នំពេញ ឋានកោរាជធានីភ្នំពេញ ចា ហើយនៅមីងមានអីលើកឡើងមានសំណូមពរในការលក់ដូរនេះពេលមានដឹងថាដីហ្នឹងខាងណាគាត់ប្រគល់ឲ្យពលរដ្ឋយើងសម្រាប់ជាទ្រព្យសម្បត្តិរួមណា រួម បាទមីង អាហ្នឹងចូលមកដំបងមានតែឯកឧត្តមជាសប៉ារ៉ាហើយជាមួយឯកឧត្តមម៉ាន់ឈឿនហើយនឹងសម្ដេចនាយករដ្ឋមន្ត្រីក៏ប្រគល់ឲ្យសាលាក្រុងណា បាទបាទ មកដោះដូរឲ្យប្រជាពលរដ្ឋមកនៅទីហ្នឹង បាទបាទ ហើយដល់ពេលសល់អដីស្រះរួមហ្នឹងក៏ផ្ដាំថាឲ្យជួយមើលថែអាសាផងកុំឲ្យបាត់បង់ បាទ ដល់ពេលហើយខ្ញុំបែកដៃអោយដាំដើមឈើនៅកន្លែងហ្នឹង បាទ បាត់តាំងហើយដល់ពេលឥឡូវស្រាប់តែมันបាត់មួយឆ្អាមឥឡូវបាត់ទាំងអស់នេះបើថាកើតទុកបើថាចប់ពុកចប់ជាបរិបទទៅ បាទបាទអ្នកណាគេថាជាប់គុកជាប់ជាពលរដ្ឋទៅល្មីង អើបើយើងទៅចុះគេដាក់ហើយគេដាក់ក្នុងកណ្ដាលហ្នឹងគេថាបើស្នាយយើងមិនមិនឯកភាពលក់ទេយើងលក់ឲ្យគេហើយយើងទទួលកំប៉ុសមុខច្បាប់ បាទបាទអញ្ចឹងប្រជាពលរដ្ឋប្រមាណគ្រួសារដែរដែលគាត់មិនពេញចិត្តในការលក់ឬការដោះដូរនេះ អូយច្រើន មកនៅដីហ្នឹង25ឆ្នាំហើយ បើដើរមុខគេមិនមិញដើរមុខ ហើយខ្ញុំចំតដែរប៉ិនលោកដូអីទៅនិយាយច្បាស់កាលគាត់ប៉ះខ្ញុំផ្ដិតមេដៃខ្ញុំមិនផ្ដិតទេគាត់ខ្ញុំប្រាប់គាត់ថាកាលណាបងឯងផ្ដិតទៅកាលណាគេឈ្មួញគេមកតថ្លៃខ្ញុំហៅប្រជាជនមកស្ដាប់ទាំងអស់គ្នាបើយើងតិចថាតម្លៃ50យើងព្រមលុកគេឈប់គេរកឈ្មួញផ្សេងស្រាប់តាគេតាហៅផ្ដិតមេដៃទៀតគេថាអត់ខើហើយ80ដុល្លារដីយើងដីស្អុយ ប្រិមិត្តទស្សនិកជនដែលយើងបានស្ដាប់ការលើកឡើងរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងភូមិអាកាកោះបាទសង្កាត់ព្រៃសរខណ្ឌអកោរាជធានីភ្នំពេញដែលក្រុមការងារយើងកំពុងធ្វើការក៏ដូចជាបទសម្ភាសន៍ផ្ដិតយករូបភាពផ្ទាល់នៅទីតាំងកន្លែងកើតហេតុនៅទីតាំងមានបញ្ហាខាងលើនេះបាទហើយយើងឃើញថាយើងមានតែស្នើសុំទៅដល់បាទអភិបាលក្រុងបាទអាយដាមគង់សេងបាទលោកមេតាជួយតែដាក់មន្ត្រីជំនាញបាទចាត់វិធានការត្រួតពិនិត្យទៅមើលលើដីខាងលើនេះផងដោយសារដីនេះប្រជាពលរដ្ឋគាត់សប្បាយចិត្តដែលបានអាយដាមជាសភារាដ៏ខ្ពង់ខ្ពស់ដែលគាត់ផ្គល់ឲ្យប្រជាពលរដ្ឋប្រើប្រាស់ជាទ្រព្យសម្បត្តិរួមតែឥឡូវនេះមេភូមិក៏ដូចជាគណៈកម្មការភូមិបានលក់ដីនេះទៅឲ្យអ្នកផ្សេងបាទឥឡូវនេះយើងឃើញថាមានខាងមន្ត្រីសោយោដីគាត់បានបាញ់ដីបាញ់បង្គោលភ្លើងអស់ហើយដើម្បីធ្វើប្លង់បាទហើយបឋមដែលខ្ញុំទទួលបាននឹងថាលុយចំនួនកក់ដីខាងលើនេះគឺ25%ហើយបាទបានមកដល់ខាងខាងខាងមេភូមិណានេះជាការលើកឡើងរបស់មេភូមិទេ